ស់ច្បងគំរូគ្រាន់តែ THT បង្ហាញខ្លួនជាផ្លូវការភ្លាមជីមីនបង្ហោះសារអបអរសាទរសិស្សប្អូនភ្លាមតែម្ដងកាលពីល្ងាចម្សិលមិញនេះ THT ក្រុមចម្រៀងថ្មីរបស់ផលិតកម្ម Big Hit ដែលល្បីរបស់កូរ៉េបានបង្ហាញខ្លួនជាផ្លូវការហើយជាមួយនឹងវីដេអូចម្រៀងដំបងរបស់ពួកគេដែលមានចំណងជើងថា Ground គ្រាន់តែពួកគេចាប់ផ្ដើមបង្ហាញខ្លួនភ្លាមជីមីនសមាជិកក្រុមចម្រៀង BTS ដែលត្រូវជាសិស្សច្បងបានចេញមុខអបអរសាទរសិស្សប្អូនភ្លាមភ្លាមតែម្ដងជីមីននិង THT បានបង្ហាញអ្នកគ្រប់គ្រងនៅការសន្ទនាយ៉ាងផ្អែមល្ហែមនិងចិត្តស្និទ្ធក្នុងនាមជាសិស្សច្បងនិងប្អូនដែលទាំងពីរក្រុមនេះសុទ្ធតែជាគ្រាប់ពូជដ៏មានតម្លៃរបស់ផលិតកម្ម Big Hit ជីមីនបានចុចចារីទ្វីតវីដេអូបទចម្រៀងរបស់ THT ដែលគេហទំព័រផ្លូវការរបស់ Big Hit បានបង្ហោះហើយបានសរសេរសារខ្លីៗថាយើងនឹងគាំទ្រអ្នកទាំងអស់គ្នាឲ្យឈ្មោះទៅមុខខ្ញុំពិតជាចង់និយាយថាអបអរសាទរចំពោះការបង្ហាញខ្លួនជាលើកដំបូងរបស់ THT មិនឲ្យសិស្សច្បងរងចាំយូរ THT ក៏បានឆ្លើយតបទៅវិញថាសួស្ដីសិស្សច្បងជីមីនពួកយើងគឺ THT ចាប់ពីពេលនេះតទៅពួកយើងនឹងខិតខំធ្វើឲ្យបានល្អបំផុតសូមអរគុណសម្រាប់ការអបអរសាទរដល់ពួកយើងសូមរងចាំមើលពួកយើងផងជាការពិតណាស់ការបង្ហោះរបស់ជីមីនហាក់ដូចជាការផ្ដាំផ្ញើដល់អ្នកគ្រប់គ្រងរបស់ខ្លួនឲ្យជួយគ្រប់គ្រងក៏ដូចជាស្វាគមន៍សិស្សប្អូនរបស់ពួកគេយ៉ាងដូចនេះដែរជាលទ្ធផលក្រុមអ្នកគ្រប់គ្រង BTS ទូទាំងពិភពលោកបានបង្ហាញការគ្រប់គ្រងក្រុមចម្រៀងប្រុសវ័យក្មេងចាំមួយក្រុមនេះចាំងកក់ក្ដៅថែមទាំងសន្យាទៀតថានឹងមិនធ្វើឲ្យ THT ជួបរឿងលំបាកច្រើនដោយការពីចំនួន BTS បង្ហាញខ្លួនលើកដំបូងឡើយ។